អ្នកនាំពាក្យក្រសួងយុតិធម៌សូមជម្រាបជូនសាធារណជនទាំងអស់ជ្រាបថាក្នុងរយៈពេល1ខែគិតចាប់ពីថ្ងៃទី1ដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2024សាលាដំបងនិងអัยការអមសាលាដំបងរាជធានីខេត្តបានទទួលចាត់ការលើសំណុំរឿងពាក់ព័ន្ធគ្រឿងញៀនសរុបចំនួន527ករណីដែលក្នុងនោះមានជនសង្ស័យចំនួន1337នាក់និងត្រូវបានឃាត់ខ្លួនចំនួន1031នាក់អ្នកនាំពាក្យក្រសួងយុតិធម៌សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អាជ្ញាធរមានសមត្ថកិច្ចព្រមទាំងសាលាដំបងនិងអัยការអមសាលាដំបងរាជធានីខេត្តដែលបានចាត់វិធានការក្នុងការអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ក្នុងសំណុំរឿងពាក់ព័ន្ធនឹងករណីគ្រឿងញៀនប្រកបដោយការយកចិត្តទុកដាក់និងស្មារតីទទួលខុសត្រូវខ្ពស់ដើម្បីការពារសន្តិសុខនិងសុវត្ថិភាពរបស់សង្គមជាតិព្រមទាំងសុខសាន្តរបស់ប្រជាពលរដ្ឋបន្ថែមពីនេះក្នុងនាមជាអ្នកនាំពាក្យក្រសួងយុតិធម៌យើងខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ចាក់ឆ្ងាយពីគ្រឿងញៀនក៏ដូចជាជៀសវាងនៅរាល់សកម្មភាពទាំងឡាយណាដែលបង្កអន្តរាយដល់គ្រួសារនិងសង្គមជាតិនិងចូលរួមអនុវត្ត3កុំ1រីការដែលមានន័យថាកុំពាក់ព័ន្ធកុំអន្តរាគមកុំលើកលែងក្នុងបទល្មើសនានានិងជួយរីការពីបទល្មើសគ្រឿងញៀននិងបទល្មើសផ្សេងៗទៀតដែលមានកើតនៅក្នុងមូលដ្ឋានរបស់ខ្លួនជូនដល់សមត្ថកិច្ច